ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Christian Bring និងលោកចက် Royal ឧបការីរងរដ្ឋមន្ត្រីក្រសួងការ외ចិត្តសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការសន្តិសុខនៅតំបន់ Indo-Pacific បានជួបជាមួយនឹងលោកហ៊ុនម៉ាណែតនៅរាជធានីភ្នំពេញដើម្បីពិភាក្សាអំពីការធ្វើឲ្យដំណាក់ដំណងទ្វេភាគីសហរដ្ឋអាមេរិកនិងកម្ពុជាមានភាពស៊ីជម្រៅនិងដើម្បីដោះស្រាយបញ្ហាដែលចិច្ចការវាររួម។ ភិក្ខុទាំងពីរបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការកំពុងមានដែលរួមមានការអនុវត្តនៃទណ្ឌកម្មរបស់អង្គការសហប្រជាជាតិប្រឆាំងនឹងប្រទេសកូរ៉េខាងជើងការដកទូកការឈ្លានពានទៅលើប្រទេសរុស្ស៊ីដែលបានឈ្លានពានប្រទេសអ៊ុយក្រែនកម្មវិធីជំនួយបរទេសការរករកឆ្លើយសឹកនិងយុទ្ធជនបាត់ខ្លួនក្នុងសក្ដ្រឹមក្នុងការពង្រឹងការអនុវត្តច្បាប់ទៅទឹមទៅនឹងនេះភិក្ខុទាំងពីរក៏បានពិនិត្យលើវិស័យនានាសម្រាប់វប្បធម៌នៅពេលកម្រុកនៅកម្ពុជាដែរដូចជាលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សការជួយដោះមនុស្ស ការបង្កើតលັດធិបតេយ្យសម្រាប់ប្រព័ន្ធសព្វស័យឯករាជ្យនឹងមានភាពសេរីប្រ ோம் ទាំងបញ្ហាសន្តិសុខដំបត្តិនៅក្នុងកិច្ចពិភាក្សាគ្នានេះឧបការរិយរដ្ឋមន្ត្រីការបរទេសអាមេរិកបានអះអាងថាអាមេរិកនៅតែប្តេជ្ញាចិត្តចំពោះប្រជាជនកម្ពុជានិងបំណងប្រាថ្នារបស់គេក្នុងការចង់ឲ្យប្រទេសរបស់គេមានវិបលភាពលទ្ធិประชาធិបតេយ្យនិងឯករាជ្យដែលក្នុងនោះសំលេងទាំងអស់ត្រូវបានគេស្ដាប់និងគោរពឲ្យអធិបតេយ្យរបស់កម្ពុជាត្រូវបានគេការពី ក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាលោកឧបការរដ្ឋមន្ត្រីការបរទេស Kit Brim cũng បានជួបប្រស្រ័យជាមួយនឹងយុវជនកម្ពុជាក្នុងកម្រងស្ដីពីកំណត់បុយផ្ដាំនៃមេដដឹកនាំយុវជនវ័យក្មេងនៅតំបន់អាស៊ីអាគ្នេក្នុងនៃអបអខூបលឺកទី10នៃកម្មវិធីផ្លាស់ប្ដូរថ្នាក់តំបន់មួយនេះដែរ